ជាស្អីបងបងត្រូវការកំងអីដែរបង អូតើកន្លែងបងអូនមានអ្វីគួរញ៉ាំខ្លះ ជាស្អីបងបងថត់កូនមែនបង ហឹមថតកុនអីគេបងមិនបានថតកុនទេ ខ្ញុំឃើញបងនិយាយប្លែកៗខ្ញុំចេះឆ្ងល់ គេតែងតែនិយាយថាបងនិយាយដូចតែថតកុនតែតាមពិតបងទម្លាប់និយាយតែបែបហ្នឹង ខ្ញុំមិនដែលឃើញតែជួបបងមួយជាស្អីបងនេះព្រៀង list menu ខាងប្អូនមាន promotion buy one get one for cocktail ពីម៉ោង2កន្លះដល់ម៉ោង8កន្លះ អូតើអ្នកអាច recommend drink ដែលល្អបំផុតសម្រាប់ខ្ញុំបានទេ អូបងខ្ញុំគិតថាសម្រាប់ Pina Colada គឺល្អបំផុតសម្រាប់បងបង អញ្ចឹងយកមួយហ្នឹងណា អធិស្ឋានបងចាំខាងប្អូនរៀបចំភេសជ្ជៈរួចរាល់ចាំប្អូនយកមកជូនខាងបងចា អារ៉ម៉ាអូអារឺពាក់លុយហើយចាំទៀងថ្ងៃក្រោយដែរអាទៀងចាំពេលនេះអញមានលុយចាយតែញលុយខ្ញុំសងតែខ្ញុំពីថ្ងៃទៀតខ្ញុំលុយខ្ញុំសង គេងាប់ពេលនិយាយទូរស័ព្ទចេញសលេងស៊ីនបែកហ្នឹងលាក់ពុតសោះ ឈប់សិនឈប់សិនកុំទាន់អារំលងវីដេអូទៅណាថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាឲ្យស្គាល់សន្តាគារមួយកន្លែងនេះមានឈ្មោះថាអង្គរលិនបេនប៊ូទិកនៅទីនេះគឺថាបរិយាកាសគឺល្អខ្លាំងមែនទែនជាពិសេសគឺមានអាងហែលទឹកដ៏ធំទូលាយសម្រាប់បន្ទប់គឺមានច្រើនប្រភេទមែនទែនសម្រាប់ស្នាក់នៅគឺយើងមានទាំងប្រភេទគ្រែ1គ្រែ2និងប្រភេទគ្រែ3ដែលជាលក្ខណៈគ្រួសារផងដែរទីតាំងនៅជាប់ Pub Street នៅជាប់ហាងកាហ្វេ Brown និងជាប់ក្រាស់សាំងកាល់តែមានចំណតយានយន្តធំទូលាយនិងមានសន្តិសុខយាមការពារ24ម៉ោងលើ24ម៉ោង។